ខ្ញុំបាទសូមអរព្រះគុណនិងអរគុណចំពោះការទស្សនាចឹងគឺនៅក្នុងរឿងការដែលយើងនឹករលឹកដល់ញាតិយ៉ាងយ៉ាងមានវត្ថុអនុស្សាវរីយ៍ដោយថារវាងមិត្តភ័ក្តិណាមិនថារវាងភិយាស្វាមីបងប្អូនឬក៏ធម្មញាតិធម្មមិត្តអីនេះទេដែលជាវត្ថុអនុស្សាវរីយ៍ដល់ល្អដល់គ្នានឹងគ្នាហ្នឹងគឺការស្មោះត្រង់នេះឯងចឹងក៏ណាហ្នឹងឯងហើយស្មោះត្រង់ហ្នឹងគឺសម្រាប់ត្រង់ដែលថាស្មើមុខស្មើក្រោយអញ្ចឹងណាក្នុងទីចំពោះមុខហ្នឹងយ៉ាងម៉េចកំបាំងមុខហ្នឹងក៏មិនមានលោភលាក់និន្ទាអីអាក្រក់ពីក្រោយទៅអញ្ចឹងទេអញ្ចឹងទៅណាហ្នឹងឯងជាការស្មោះត្រង់ហ្នឹងឯងมันមានមុខมันមានក្រោយអីចឹងពាក្យម៉ែយើងចឹងក៏ណាហ្នឹងក៏ជាកាដូវត្ថុអនុស្សាវរីយ៍សំខាន់ក៏ណាដែលយើងក៏បីមានដល់គ្នាចឹងมันក៏បីណាកុហកណាបោកប្រាស់ដល់អ្នកដែលទុកចិត្តយើងដែលជឿចិត្តយើងទេនឹងឯងហើយក៏យើងមិនបានទុកចិត្តអ្នកដែលធ្លាប់កុហកធ្លាប់បោកប្រាស់យើងដែរហ្នឹងវាជារឿងផ្លូវចិត្តហ្នឹងវាទៅធម្មតាធម្មជាតិរបស់វាអញ្ចឹងទៅណាយើងមិនទៅប្រខិតប្រខំអីដោយថាអ្នកដែលធ្លាប់ក៏ហក់យើងអីអីចឹងទៅធ្វើឲ្យយើងបាត់បង់នៅទំនុកទុកចិត្តទៅដោយសភាពនៃចិត្តនឹងឯងខ្លួនឯងចឹងទៅមិនស្អប់មិនបន្ទោសអីហ្នឹងនៅក្នុងភាពជាមិត្តដែលជាអារម្មណ៍របស់មេត្តាប៉ុន្តែមិនមែនជាមិត្តដែលសម្រាប់ខ្សែគប់នោះនឹងឯងចឹងអានឹងវាចែកគ្នាចឹងព្រោះមិត្តដែលជាអារម្មណ៍នៃមេត្តាគឺទូទៅសព្វសត្វទាំងអស់តែមិត្តដែលក្នុងការសែបគប់ហ្នឹងគឺថាកល្យាណមិត្តណាហ្នឹងឯងមិនបានពងខ្ពស់ប្រសើរជាងទៅដោយគុណអីហ្នឹងយ៉ាងម៉េចក៏មុំមុំប្រស្រ័យសន្តានាគ្នាជាមនុស្សមានហេតុមានផលចាំទៅក៏សំគួរចឹងហ្នឹងឯងប៉ុន្តែថាចំពោះទូទៅគឺត្រូវមានមេត្តាចិត្តឬក៏ករុណាហ្នឹងឯងចឹងដែលជាគុណរបស់បុព្វការីហ្នឹងហ្នឹងឯងដូចមេត្តាបិតាគឺថាក៏ច្រើនពិសេសទៅនៅក្នុងភាពជាបុព្វការីហ្នឹងគឺនៅត្រង់ដែលថាករុណាហើយប្រសិជ្ជៈតណ្ហាករុណាបានតណ្ហាប្រសិជ្ជៈតណ្ហានឹងអមរិតណាភិរយអីតាមនឹងចឹងទៅវាមិនអាចពេញលេញ 100% ទេណាណាគេថាករុណាករុណាអញ្ចឹងប៉ុន្តែថាការដែលកិលេសនៅមានអានឹងក៏វាបៀតបៀនករណាទៅតាមនឹងអញ្ចឹងទៅដែរចឹងវាមានសត្រូវរបស់ករណាហ្នឹងក្នុងចិត្តរបស់មេត្តាបិតាខ្លួនគាត់ហ្នឹងហើយតណ្ហាវាមានតណ្ហាដែលបំណងត្រូវការផលតបស្នងនឹង 30% ឬក៏ 20%ឬក៏ 10% អីចឹងទៅដែលវានៅមានជាតណ្ហាដែលត្រូវការហ្នឹងណាជាបុព្វការីនៅតែបុព្វការីចឹងប៉ុន្តែកម្រិតនៃគុណរបស់បុព្វការីហ្នឹងវាទៅតាម
กาดสมบูรณ์จะได้การนะให้นังประชิดจะตั้งหาแต่ตรึกกาเตรียมเตี๋ยพอตอบสนองหนึ่งนั่นเองก็นะขยมบาทสมอประกุลนังอกุลจำพวกกาตุสนา